មកអ្នកទាំងអស់គ្នាមកធ្វើការរៀបជាមួយនឹងទូតុក្កតាអញ្ចឹងមួយខ្ញុំនិយាយទៅខ្ញុំស្រឡាញ់តុក្កតានឹងខ្លាំងមែនទែនហ្មងហើយឥឡូវហ្នឹងខ្ញុំក៏បានមកទិញជាប្រភេទ blind box ដើម្បីយកទៅរៀបចឹងដើរទិញមួយថ្ងៃហើយដល់ពេលកន្លែងមកគឺសុទ្ធតែ My Melody ហ្មងអ្នកទាំងអស់គ្នាឃើញអត់គឺថាឡើងភីងភីងចឹងឥឡូវមកធ្វើការ unboxing មួយខ្ញុំតាទូនេះវិញខ្ញុំខ្ជិលតឡើងខ្លួនឯងខ្ញុំយកអាគេតឡើងស្រាប់មកហ្មងទៅអ្នកទាំងអស់គ្នាហើយសំខាន់ណាស់ដោយ imposter នេះពណ៌ blue មកមួយណាតែវាខ្ជូតក៏ទិញទៅថាពពួក blind box ហ្នឹងខ្ញុំទិញមកឡើង8 blind box ហ្នឹងអ្នកទាំងអស់គ្នាហើយសំខាន់ណាស់ខ្ញុំបានទិញអាប្រភេទនៅក្រៅចេះស្រាប់ស្រាប់មកទៀតហើយទៅស្អាតស្អាតមែនតើចឹងមកយើងមកធ្វើការ unboxing តុក្កតានៅខាងក្នុងទាំងអស់គ្នានិយាយទៅសុទ្ធតែខ្ជូតខ្ជូតទាំងអស់ហ្មងខ្ញុំស្រឡាញ់ទាំងអស់ហ្មងប៉ះមនុស្សនេះណាគឺថាកើតជំងឺ My Melody តែម្ដងមើលទៅនៅពីក្រោយបន្ទប់ខ្ញុំអីណាសុទ្ធតែ My Melody ហ្មងពេល unboxing មកបានខ្ជូតខ្ជូតចឹងទៀតណាទ្រាំបានទេពេល unboxing ហ្នឹងរៀងហត់ដែរប៉ុន្តែពេលដែលបានឃើញតុក្កតាខ្ជូតខ្ជូតទៅរៀងសប្បាយចិត្តមកវិញតែខ្ជូតមែនណាអ្នកនរគ្នាហើយខ្ញុំមិនដែររៀបចំអាប្រភេទ blind box អីពីមុនមកទេតែឥឡូវហ្នឹងខ្ញុំតែនឹកឃើញថាចង់រៀបមកទូអញ្ចឹងដល់ពេលទៅទិញមកគឺបានដល់ស្អាតស្អាតឥឡូវគឺដល់វគ្គយើងធ្វើការរៀបអានេះម្ដងអានេះវិញជាប្រភេទតឡើងណាអ្នកនរគ្នាខ្ញុំតឡើងវាអញ្ចឹងសំខាន់អាកញ្ចេះកញ្ចក់ accessory គេដាក់នៅក្បែរក្បែរវាហ្នឹងវាដាក់អត់ជាប់អញ្ចឹងទៅក៏ខ្ញុំនឹកឃើញកំណត់មួយគឺខ្ញុំទៅយកកែវទៀនយកមកអង្គុយដាក់ប្រោយហើយខ្ញុំអត់មាន glue កាន់អីត្រឹមត្រូវទៅគឺអុចតែកេះចឹងឯអ្នកនរគ្នាលឿនលឿនងាយងាយស្រួលហើយដល់ពេលខ្ញុំតឡើងវាទៅឡើងស្អាតហ្មងសំខាន់គេមានអាកញ្ចេះកញ្ចប់នៅគៀនគៀននឹងមកឡើងខ្ជូតប្រោយចឹងអានេះគឺខ្ញុំបានរៀបចំឲ្យ unboxing ឲ្យអស់ហើយចឹងយើងមកធ្វើការរៀបវាដាក់ទូទាំងអស់គ្នាទៅពេលដែលដាក់ក្នុងទូចឹងមកអូយឃើញឡើងស្អាតដោយសារតែវាពណ៌វាបដិញគ្នាល្អអ្នកនរគ្នាហើយបន្ទាប់ពីរៀបហើយក៏ខ្ញុំយកវាមកដាក់នៅកន្លែងនៅលើតុរបស់ខ្ញុំហ្នឹងហើយខ្ញុំក៏បានរៀបដាក់តុក្កតានេះនៅលើបន្ថែមទៀតចឹង result ចេញមកឲ្យស្អាតដល់អ្នកនរគ្នាហើយរ៉ាត់ឲ្យបានដែរចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯង bye bye.